យើងចូលរឿងថ្មីតែម្ដងកញ្ញារស្មីមានរឿងអីប្រាប់ដល់បងប្អូនទស្សនិកជនទៀតបាទចារកឃើញជនជាតិវៀតណាមខុសច្បាប់7នាក់បង្កប់ក្នុងផ្ទះកាត់ដេរមួយកន្លែងក្រុមប្រតិបត្តិការចម្រុះនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅព្រឹកថ្ងៃ12ខែកញ្ញានេះបានបន្តឃាត់ខ្លួនជនជាតិវៀតណាម7នាក់ដែលចូលមកស្នាក់នៅដោយខុសច្បាប់នៅផ្ទះកាត់ដេរលេខ25 00ផ្លូវលេខ173ភូមិទី7សង្កាត់ទួលស្វាយព្រៃទី1ខណ្ឌចំតាមនលោកឧត្តមសេនីយ៍អាចអុកហៃសិលាប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីបានឲ្យដឹងថាប្រតិបត្តិការនេះស្ថិតក្រោមការសម្របសម្រួលពីព្រះរាជអាជ្ញារងសៀមសុកសហការជាមួយស្នងការនគរបាលរាជធានីភ្នំពេញសមត្ថកិច្ចដែនដីនិងអាជ្ញាធរមូលដ្ឋានលោកបានបញ្ជាក់បន្ថែមថាជនជាតិវៀតណាមទាំង7នាក់នេះស្រីបញ្ញាបានលួចស្នាក់នៅដោយខុសច្បាប់គ្មានលិខិតឆ្លងដែននិងប្រព្រឹត្តឯកសារមិនត្រឹមត្រូវក្រោយខាត់ខ្លួនជនជាតិវៀតណាមទាំងនេះបានបញ្ជូនទៅកាន់អគ្គនាយកដ្ឋានអន្តរប្រវេសន៍ដើម្បីត្រួតពិនិត្យពីឯកសារកសាងសំណុំរឿងនិងរៀបចំបញ្ជូនទៅស្រុកកំណើតគាត់វិញទៅតាមច្បាប់ប្រទេសបាទគេថាករណីជនអន្តរប្រវេសន៍មករស់នៅក្នុងប្រទេសកម្ពុជាខុសច្បាប់គេថាគឺមានគួរសមគួរកត់សម្គាល់ស្អីហើយយើងមិនបាច់ចាំថាជនជាតិវៀតណាមសំបីជនជាតិផ្សេងៗឬជាជនជាតិចិនជាដើមនោះក៏មានបាទមកឆ្លងដែនរុកស៊ីខុសច្បាប់ផងដែរហើយជាពិសេសគឺប្រមាណរយៈនេះគឺក្រៅដល់ហើយជនជាតិចិនដែលគាត់មកបង្កប់លួចបាទយកទីតាំងទឹកដីកម្ពុជាធ្វើជាកន្លែងរុកស៊ីខុសច្បាប់គឺបាទគឺចម្រិតទាបប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតចា៎បងនិយាយចាំទៅគឺជនជាតិណាក៏ដូចជនជាតិណាដែរគឺយើងស្រឡាញ់ជឿចិត្តទាំងអស់ឲ្យតែគាត់មកដោយស្របច្បាប់មកបង្កើនសេដ្ឋកិច្ចដល់កម្ពុជាមកវិនិយោគមកផ្ដល់ជាជំនួយមកជាការជួយផ្ដល់នេះផ្ដល់នោះចាឬក៏ទេសចរដែលបង្កើនដល់សេដ្ឋកិច្ចកម្ពុជាគឺយើងស្រឡាញ់ទាំងអស់មិនមែនយើងស្រឡាញ់តែខ្មែរស្រឡាញ់ខ្មែរទេចានេះខ្ញុំគ្រប់គ្រងពាក្យខ្មែរស្រឡាញ់ខ្មែរទេគឺខ្មែរស្រឡាញ់គ្រប់ជាតិសាសន៍ទាំងអស់ឲ្យតែជាតិសាសន៍នោះផ្ដល់នៅបាទរឿងល្អល្អដល់កម្ពុជាដូចខ្ញុំជំរាបមិញអញ្ចឹងគឺមកវិនិយោគមកទេសចរដែលផ្ដល់ជាសេដ្ឋកិច្ចដល់យើងចាមកបង្កើតមុខរបរផ្សេងផ្សេងនិយាយទៅឲ្យតែមកដែលស្របច្បាប់ហើយមកដែលត្រឹមត្រូវប្រកបអាជីវកម្មត្រឹមត្រូវប្រកបនូវការងារផ្សេងផ្សេងដែលសុចរិតទៀងត្រង់ចាយើងស្រឡាញ់ជួយចិត្តទាំងអស់បាទអរគុណផងដែរហើយតទៅទៅនឹងជាតិវៀតណាមទាំងនេះគឺថាសមត្ថកិច្ចគឺបាទគ្រប់សង្កាត់ខណ្ឌក៏គាត់ដុតដៃដុតជើងហើយធ្វើការខាត់ខ្លួនបានជាបន្តបន្តផងដែរបាទសូមអរគុណហើយគាត់ថាជាប្រវត្តិមួយចំនួនគាត់នៅឆ្ងល់ថាហេជនជាតិវៀតណាមហេតុអីបានជាចាប់មិនចេះអស់អញ្ចឹងបាទឃើញថាយើងក៏មិនដឹងដែរមិនដឹងថាគាត់មកតាមវិធីណាបាទហើយរួននៅខុសច្បាប់អស់ប្រមាណខែប្រមាណឆ្នាំហើយបាទគាត់តែថាឥឡូវហ្នឹងខាងសមត្ថកិច្ចគាត់បានមានការចុះមកក្រាបចាប់បានជាមន្តតបជាជាផ្សេងនៅខាងច្បាមអំពើអីជាដើមអញ្ចឹងចាសមោសអំពើចាផ្សារដំកយនេះបាទគាត់ថាជាប្រវត្តិគាត់ថាមិនដឹងថាពើណាបានចាប់អស់ទេជនជាតិវៀតណាមមួយហ្នឹងតែគាត់ថាយ៉ាងណាគាត់ជាចំណាត់ការរបស់បាទខាងមន្ត្រីតោប្រវេសគាត់មានធានការយ៉ាងណាដើម្បីចាប់ព្រោះការចាប់ឲ្យបានជាបន្តបន្ទាប់ព្រោះអីធម្មតាជនតាប្រវេសខុសច្បាប់គាត់ដឹងថាខុសច្បាប់ហើយគាត់តែងតែធ្វើការរੂនៅរុស្ស៊ីបង្កប់អញ្ចឹងធ្វើឲ្យបាក់ខាងមន្ត្រីសមត្ថកិច្ចគាត់ពិបាកក្នុងការតាមរកដែរបាទតែសង្ឃឹមយ៉ាងណាគាត់យើងសាទរចំពោះចំណាត់ការរបស់គាត់ដែលឃើញថាការចុះមកក្រាបរបស់គាត់ហ្នឹងគាត់មានជាវិជ្ជមានផងដែរចា៎បាទហើយសង្ឃឹមថាបាទបងប្អូនជាប្រវត្តិគាត់បាទយើងអបអរសាទរផងដែរបាទកុំឲ្យថាមានការរើសគុណតែមិនមានការជួយបាទជួយសរសើរបាទអរគុណផងដែរឥឡូវយើងទៅដល់រឿងមួយគឺរឿងនេះគឺតាក់ទងទៅនឹងខេត្តមណ្ឌលគិរីបាទតាក់ទងទៅនឹងលោកជួយសុខៀងនាយផ្នែករដ្ឋបាលព្រៃឈើកៅសីមាហាក់កំពុងសបាយកើតដូចពីបាត់មើលអេយ៉ាងមិនចេះបាទនៅខាងខេត្តមណ្ឌលគិរីមួយរយៈពេលកន្លងមកប្រហែលជា4ខែកន្លងមកនេះត្រូវបានប្រជាពលរដ្ឋលន់មាត់ថាលោកជួយសុខៀងនាយផ្នែករដ្ឋបាលព្រៃឈើកៅសីមាដូចជាមិនមានបញ្ចេញសកម្មភាពដេញប្រផាត់ចាប់ប្រភិញទៅលើក្រុមឈ្មោះឈើដឹកនឹងម៉ូតូសោះភាពស្ងប់ស្ងាត់នេះធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជាសារព័ត៌មានងឿងឆ្ងល់យ៉ាងខ្លាំងបាទជាក់ស្ដែងកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2017នេះភ្នាក់ងារធានាប្រចាំខេត្តមណ្ឌលគិរីបានផ្តិតយករូបភាពនៅមុខស្នាក់ការ